ស្រណោះណាស់ភរិយាអាកាសយានិកខេងឆាយុទ្ធឈររងចាំទទួលធៀបស្វាមីនៅមុខរោងបុណ្យសពអាកាសយានិកទាំងពីររូបដែលបានពលីក្នុងបេសកកម្មវឹកវើនហើយជួបឧបទ្ទវហេតុធ្លាក់យន្តហោះកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024កន្លងទៅត្រូវបានសម្រេចបូជានៅក្បែរទីតាំងកើតហេតុតែម្ដងពោលគឺពិធីបូជាសពនឹងធ្វើឡើងនៅថ្ងៃទី1ខែសីហាឆ្នាំ2024ក្រោយមានការឯកភាពយល់ព្រមពីសំណាក់ក្រុមគ្រួសារសពរបស់អាកាសយានិកទាំងពីររូបបាទតាមនាយឧត្តមសេនីយ៍ឥតសរ័តបានបញ្ជាក់ឲ្យដឹងថាមូលហេតុដែលបណ្ដាលឲ្យមានការបោះជាសពនៅក្បែរទីតាំងកាត់ហេតុមិនបញ្ជូនមកភ្នំពេញដោយសារតែស្ថានភាពអាកាសធាតុពេលនេះមានភ្លៀងធ្លាក់ខ្លាំងពេកពោលគឺពិបាកក្នុងការដឹកជញ្ជូនសពដែលអាចប្រើប្រាស់រយៈពេលទៅ7ទៅ8ថ្ងៃឯណោះម្យ៉ាងភូមិសាស្ត្រដែលត្រូវឆ្លងកាត់ក៏មានជ្រោះជ្រៅនិងចោតខ្លាំងចំណែកឯកងកម្លាំងដឹកជញ្ជូនក៏មានសភាពទ្រុឌទ្រោមផងដែរទោះជាយ៉ាងណាក៏ដោយការបូជាសពនឹងប្រព្រឹត្តទៅតាមប្រពៃណីដ៏មានអាចារ្យនឹងការរៀបចំផ្សេងៗហើយធាតអាកាសយានិកទាំងពីររូបនឹងបញ្ជូនមកភ្នំពេញដើម្បីប្រារព្ធពិធីបុណ្យតាមប្រពៃណីឲ្យស័ក្តិសមនឹងកិត្តិយសនៅថ្ងៃទី1ខែសីហាឆ្នាំ2024យ៉ាងណាមិញក្រោយពីការបូជាសពរួចរាល់នៅក្បែរទីតាំងកាត់ហេតុនោះធាតអាកាសយានិកទាំងពីររូបនឹងបានដឹកមកកាន់រោងបុណ្យនិងបន្តរៀបចំតាមប្រពៃណីផងដែរដោយឡែកអ្វីដែលកំពុងធ្វើឲ្យមហាជនកាន់តែខ្លោចចិត្តបន្ថែមទៀតនោះគឺវីដេអូនៃការរងចាំរបស់ភរិយាអាកាសយានិកខេងឆាយុទ្ធដែលឈររងចាំធៀបរបស់ស្វាមីនៅមុខរោងបុណ្យឃើញហើយស្រណោះបំផុតគូបញ្ជាក់ផងដែរថានៅព្រឹកថ្ងៃសុក្រទី2ខែសីហាឆ្នាំ2024នេះនៅមូលដ្ឋានតបអាកាសពោធិ៍ចិនតុងឯកឧត្តមនាយឧត្តមសេនីយ៍ទាសីហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃក្រសួងការបរទេសគ្រប់វិញ្ញាណខណ្ឌនិងបំពាក់ឋានន្តរស័ក្តិជាកិច្ចបច្ឆាមរណៈជូនសពអាកាសយានិកចំនួន2រូបឧត្តមសេនីយ៍ត្រីសុនផាឡានៃផ្នែកហោះហើរកងហោះហើរឧទ្ធម្ភិកចៈបញ្ជាការដ្ឋានកងទ័ពជើងអាកាសនិងវរៈសេនីយ៍តូខេងឆាយុទ្ធអាកាសយានិកកងហោះហើរទី2ផ្នែកហោះហើរកងហោះហើរឧទ្ធម្ភិកចៈបញ្ជាការដ្ឋានទ័ពកងជើងអាកាសដែលបានពលីដោយជួបឧបទ្ទវហេតុធ្លាក់ឧទ្ធម្ភិកចៈក្នុងកំឡុងពេលបំពេញបេសកកម្មហោះហើរវឹកវើនកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ក្នុងឯកាសប្រកបដោយសមណតុកនេះឯកឧត្តមនាយឧត្តមសេនីយ៍ទាសីហាសូមសម្ដែងនូវការសោកស្ដាយស្រណោះអាឡោះអាឡៃជាទីបំផុតជាមួយក្រុមគ្រួសារអាកាសយានិកចំនួន2រូបព្រោះការបាត់បង់នេះគឺជាការបាត់បង់នាយទាហានអាកាសយានិកដ៏ឆ្នើមដែលបានធ្វើពលីកម្មដើម្បីបុព្វហេតុជាតិមាតុភូមិជាទីស្នេហានិងរួមសុខរួមទុក្ខជាមួយប្រជាជនកម្ពុជារហូតដល់ថ្ងៃអវសាននៃជីវិតក្នុងនាមក្រសួងការបរទេសក្នុងនាមជាឯកឧត្តមផ្ទាល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសសូមឧទ្ទិសបួងសួងដល់វិញ្ញាណក្ខន្ធអាកាសយានិកចំនួន2រូបសូមឆាប់បានចាប់កំណើតក្នុងសុគតិភពគ្រប់ជាតិកំបីឃ្លាតឡើយ។